បាទសួស្តីបងប្អូនអ្នកគ្នាបាទអញ្ចឹងថ្ងៃនេះយើងមកមើលពីបច្ចេកទេសរបៀបឆាច់មើលស្បៃអំយ៉ាដែលនៅប្រើបានឬមិនបានហើយនិងស្លឹកផ្លាតូជាស្លឹកដេកដែលខូចឬមិនខូចបាទអញ្ចឹងនេះគឺជាស្បៃចាស់បាទដែលខ្ញុំរើរុះចេញមកហើយគឺវានៅសភាពបែបហ្នឹងគេថាវានៅប្រើបានស្បៃនេះបាទវានៅប្រើបានតែយើងរើមកហើយយើងគដោថ្មីទៅបាទហើយនេះគឺជាស្បៃអំយ៉ាថ្មីដែលយើងត្រៀមត្រូវដូរថ្មីហើយ បាទស្បែកអមយ៉ាថ្មីនិងស្បែកអមយ៉ាចាស់គឺបែបហ្នឹងបងប្អូនណាអាចាស់គឺវាឆេះខ្លោចហើយថ្មីវាគឺនៅស្អាតល្អហីសម្រាប់វីដេអូនេះហេតុតែបងខ្ញុំលើកអឺមកលើកយកវីដេអូនេះមកតេតតូននឹងបច្ចេកទេសលើស្បែកអមយ៉ាឱ្យផ្លាតតូគឺមានមូលហេតុរបស់វាបងប្អូនណាអញ្ចឹងនេះដែលខ្ញុំលើកបីស្លឹកនេះដាក់ត្រៀបជួគ្នានេះមានពួរខ្មៅហើយនិងពួរសហ្នឹងបាទបាទផ្លាតតូខ្មៅដែលខ្ញុំកាន់នឹងឆ្វេងដៃនេះគឺឆេះហើយបាទបាទ ចៃចឹងមានថាម៉េចមានថាយើងដាក់រៀបជោក្នុងម៉ូតូគឺធាក់វាអត់ធាក់បាទវាទួកម៉ាស៊ីនយើងធាក់ទៅទួកម៉ាស៊ីនហើយបិឆេះដាក់លេខទៅមុខមួយទៅងាងាងម៉ាស៊ីនវាអត់សូវគាត់ចាប់ជាមួយនឹងស្បៃអំយ៉ាដំណើរការបានល្អទេអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំលើកយកតាក់តោកមកចែកឲ្យមើលជូនបងប្អូនអត់គ្នាពីបញ្ហាផ្លាតូបាទអ្វីដែលសំខាន់ដែលដើមចောင်းមកវានេះគឺផ្លាតូបាទ ចឹងនៅពេលដែលវាឆេះវាខូចអញ្ចឹងផ្លាតូឆេះខូចអញ្ចឹងយើងរៀបគុំជួគ្នាអញ្ចឹងណានៅពេលដែលយើងរៀបគុំជួគ្នាជឹងហើយយើងយកតដាក់ជាមួយឧបករណ៍ចានស្បែករបស់វាគឺវាអត់សូវចាប់គ្នាទេពិសេសតែមូលហេតុបាទផ្លាតូនោះគឺវាឆេះវាងាប់សាច់វាល្អអីឡបងប្អូនមានន័យថាធាតដាច់ផ្លាតូមួយនេះគឺវាឆេះបាទវាឆេះហើយវាអត់មានរីកទេតែពេលវាត្រូវកម្ដៅយ៉ាងណាក៏វាអត់រីកសាច់រីកតងភូមិមានដែរអញ្ចឹងវាធ្វើឲ្យអាចចាប់ជាមួយស្បែកអមជាទេ នៅពេលយើងដាក់ក្នុងម៉ាស៊ីនគឺវាទួងហើយបើឆេះដាក់លេខគឺង៉ាំងមិនសិនវាអត់សូវទៅមុខទេហើយវាខ្សោយណាអញ្ចឹងនេះគឺផ្លាតូដែលខូចគឺវាមានសភាពបែបហ្នឹងអញ្ចឹងម៉ូតូនេះដើមចောင်းរបស់វាសំខាន់ជាងគេដែលខ្ញុំរើចេញមកនេះគឺវាឆែកផ្លាតូបាទឆែកផ្លាតូធ្វើឲ្យម៉ូតូនឹងង៉ាំងមិនសិនធាក់អត់សូវធាក់បាទហើយខ្សោយហ្នឹងហើយហើយនេះរូបសភាពវាគឺបែបហ្នឹងគឺវាខ្មៅបែបហ្នឹងបាទផ្លាតូដែលវាឆេះនេះខ្ញុំមកថាផ្លាតូណាបើបង បងហើយថាអអ្វីផ្សេងទៀតនឹងក៏សាច់ទៅតាមបច្ចេកទេសទៅលើការហៅរបស់យើងទេប៉ុន្តែនេះខ្ញុំហៅផ្លាតូប៉ុន្តែភិក្ខជនគេយហៅអស្នាបច្ចេកទេសខាងគ្រឿងយន្តចលគ្រឿងយន្តយើងទាំងអស់គ្នាទូទៅគេហៅផ្លាតូទាំងអស់គ្នាហ្នឹងឯងបាទយើងភាសាបច្ចេកទេសលើម៉ូតូយើងហៅថាផ្លាតូគេស្គាល់ហ៎ហ៎នេះគឺជាផ្លាតូដែលនៅប្រើបាននេះមិនមែនជាផ្លាតូថ្មីទេគឺមាទឹកហើយ ខុនសិនដែលខ្ញុំលើកយកមកធ្វើជាវីដេអូដើម្បីចែកមេតិជូនបងប្អូនណាទស្សនាទាំងអស់គ្នានេះគឺជាផ្លាតូសិន Hayden No placard គឺសភាកាបាទវាមានក្រោមេមានអញ្ចឹងហ្មងណាបងប្អូនណាគឺមានក្រោមេហើយសអញ្ចឹងដាក់នឹងវាអត់ចេះខ្លត់ខ្មៅទេបាទសម្រាប់វីដេអូនេះគឺខ្ញុំធ្វើតិតតូននឹងបច្ចេកទេសចែកមេតិក្នុងការត្រួតនិតមើលតើលឺស្បាយអមយ៉ាដែលនៅប្រើបានត្រួតមើល រោទ៍ផលិតមើលទៅលើផ្លាតូដែលឆេះប្រើមិនកើតបាទគឺយើងមើលរបៀបនឹងហើយសូមអរគុណបងប្អូនផងដែលបានចូលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទទាំងពីដើមរហូតដល់ចប់បាទហើយដែលអាចដែលបានជួយឲ្យមេដីក៏ដូចជាចូលតាមដានបាទពេលដែលបងប្អូនជួយឲ្យមេដីជួយតាមដានពេលដែលខ្ញុំធ្វើវីដេអូបងប្អូនទៅវានឹង alerts ចូលទូរស័ព្ទដៃបងប្អូនបាទដោយស្វាគមន៍បងប្អូនណា ហើយវីដេអូនេះបាទខ្ញុំធ្វើដើម្បីចែកចម្លែកជូនបងប្អូនទាំងអស់គ្នាក៏ដូចជាជាងជាងបាទបងប្អូនសអស់ប្អូនដែលទើបតែចូលមករៀនបាទនៅតាមហាងជាងម៉ូតូទូទាំងប្រទេសក្តីបាទបានទទួលមើលវីដេអូនេះហើយចាត់ទុកជាចែកការចែកចម្លែកនិងបទពិសោធន៍ថ្មីសម្រាប់អាជីវកម្មឬហៅថាវិស័យជួសជុលគ្រឿងយន្តទាំងអស់គ្នានេះបាទអញ្ចឹងនេះគឺជាផ្លាតូដែលឆេះបាទនេះគឺផ្លាតូដែលនៅប្រើបានបាទអញ្ចឹងខ្ញុំរៀបសនំ បាទសនោសនោមកវាមកវាដូចគ្នាចឹងហើយខ្ញុំនឹងសន្យាថានឹងធ្វើជាវីដេអូថ្មីថ្មីបាទទន្ទឹងបច្ចេកទេសជួសជុលគ្រឿងយន្តបាទដែលមានរឿងសំខាន់ទាំងអស់ជូនបងប្អូនបាទក៏ដូចជាបងប្អូនជិះអ្នកគ្នាបាទសូមអរគុណសូមអរគុណ